នាងខ្ញុំគឺជាអគ្គនាយកនៃក្រុមហ៊ុន 24A Synergy ដោយសារតែពួកយើងទាំងអស់គ្នាបានមើលឃើញពីបញ្ហាដែលជួបប្រទះអំពីការជួលនៅក្នុងប្រទេសកម្ពុជារបស់យើងពួកយើងក៏រៀបចំ platform នេះកើតឡើងដើម្បីជួយសម្រួលទៅដល់ agent ទាំងអស់ចំណុចពិសេសរបស់ 24A Rental របស់ពួកយើងគឺនៅត្រង់អចលនទ្រព្យទាំងអស់ដែលបានដាក់នៅក្នុង platform របស់ពួកយើងគឺត្រូវបានផ្ទៀងផ្ទាត់បញ្ហាប្រឈមក៏ដូចជាផលវិបាកដែលពួកយើងកំពុងជួបប្រទះនេះដោយសារតែបច្ចេកវិទ្យា AI វារៀងថ្មីបន្តិចសម្រាប់ប្រជាពលរដ្ឋយើងចក្ខុវិស័យរបស់ពួកយើងពួកយើងនឹងពង្រីកសក្តានុពលរបស់ពួកយើងទៅដល់25ខេត្តក្រុងនៅប្រទេសកម្ពុជារបស់យើងរយៈពេល5ឆ្នាំខាងមុខទៀតនេះជាចុងក្រោយនេះនាងខ្ញុំសូមថ្លែងអំណរគុណទៅដល់ ASEAN Pacific Franchise ដែលបានជ្រើសរើសយកក្រុមហ៊ុន 24A Synergy របស់នាងខ្ញុំនៅក្នុងការទទួលពានរង្វាន់ឆ្នាំ2025សូមអរគុណ។